រឿងព្រះរឿងព្រះស្រង់ព្រះនេះគឺថាមានន័យគឺព្រះមេត្តាបិតាបុព្វការីមិនមែនព្រះនៅវិហារទេសន្តានឪម៉ែទាំងប្រុសទាំងស្រីអើ ព្រះនងហើយព្រះសមងលោកអត់ដឹងអីសន្តានញាតើយប្រុសស្រីព្រះសមងអត់ដឹងអីអត់ដឹងក្តៅអត់ដឹងល្ងាយអើយចឹងខ្ញុំបាទហើយជំរាបបងប្អូនទាំងមីងទាំងវាឲ្យច្បាស់នៅទាំងអស់គ្នានៅសេចក្តីព្រះនេះគឺព្រះរស់នៅក្នុងផ្ទះគឺមេត្តាបិតាពុម្ពការីយើងអើយចុះខ្ញុំបាទហើយជំរាបបាញាតប្រុសស្រីពាក្យន័យថាស្រង់ព្រះនេះគឺព្រះមេត្តាបិតាពុព្វការី អើយចង់ជំរាបកូនប្រុសហើយកូនស្រីឲ្យច្បាស់នៅសេចក្តីហើយមកគ្រានឹងចឹងហើយពាក្យថាស្រង់ព្រះគឺព្រះមេត្តានិងព្រះបិតាដែលហៅថាពុកម៉ែជំរាបឲ្យបានហោហែនៅសេចក្តីអើយចោកុំគិតថាព្រះនៅវិហារព្រះនងហើយលោកអត់ដឹងក្តៅអត់ដឹងល្ងាទេណាកូនស្រីព្រះនងគ្រាន់តែស្រង់កំអោយហើយប្រឡាក់ដីអញ្ចឹងកូនប្រុសហើយកូនស្រីគួរតែដឹងន័យថាស្រង់ព្រះអើយអញ្ចឹងហើយខ្ញុំបាទជំរាបហើយស្កាត់យកខ្លះខ្លះជូនបងប្អូនទាំងប្រុសទាំងស្រីពីហើយរឿងហើយស្រង់ព្រះជំរាបបងប្អូនខេមរាឲ្យបានហើយដឹងច្បាស់ហើយនៅពាក្យនៅអត្ថន័យពាក្យន័យថាស្រង់ព្រះគឺយ៉ាងណាខ្ញុំបាទហើយជំរាបឲ្យពីខាងដើមគឺមេត្តានិងបិតាអញ្ចឹងហើយពាក្យខ្ញុំថាបើច្បាស់នៅអត្ថន័យសូមបងប្អូនអើយគួរតែគិតដល់ឡើងវិញគួរបំពេញហើយរំលឹកនឹកគុណមេត្តាបិតាបុព្វការីដើម្បីស្រង់ព្រះឲ្យលោកតិចតិជុំហើយឲ្យលោកហើយឲ្យពើឲ្យជ័យឲ្យកូនចៅរកស៊ីមានបានអើយសុខសាន្តរៀងទៅខ្លាំងពីនេះរហូតតទៅមានណាចន្លោះអ្វីអញ្ចឹងហើយពាក្យងាយស្រង់ព្រះខ្ញុំជម្រាបប៉ុណ្ណឹងគួរតែដឹងច្បាស់ជំរាបបងប្អូនហើយទាំងក្មេងទាំងចាស់ឲ្យច្បាស់នៅសេចក្តីពាក្យថាស្រង់ព្រះនឹងគឺមានន័យអញ្ចឹងទេជំរាបឡើងហោហែអញ្ចឹងហើយខ្ញុំបាទហើយក៏សូមឲ្យសង្ខេបយកខ្លីៗជំរាបបងប្អូនទាំងអស់គ្នាខ្ញុំបាទក៏សូមលាពីចាប៉ី។